ខ្ញុំបាទសូមជម្រាបសួរលោកអ្នកស្ដាប់ប្រតិភូសភានយោបាយភាសាបារាំងដែលហៅកាត់ថា APF ជំនួយ8រូបដឹកនាំដោយលោក Christopher André គឺជាសមាជិកព្រឹទ្ធសភាបារាំងនិងជាប្រធានគណៈកម្មការនយោបាយរបស់ តាមសំណេរនៅលើទំព័រ ពេលខ្លះលោកក៏បានជួបជាមួយគណៈប្រតិភូសភាដែលជាតំណាងប្រជាប្រដ្ឋនៃប្រទេសជាមិត្តដែលគោរពរាប់អាននិងចង់ឃើញពលរដ្ឋកម្ពុជាទទួលបាននូវលទ្ធិប្រជាធិបតេយ្យសិទ្ធិសេរីភាពល្អប្រសើរឡើងបើតាមប្រមុខអតីតបព្វប្រឆាំងជំនួបជាក្រុមនៃសមាជិកសភានយោបាយភាសាបារាំងនៅពេលនេះគឺពួកគេចង់ឃើញប្រជាប្រដ្ឋខ្មែរទទួលបាននូវលទ្ធិប្រជាធិបតេយ្យសិទ្ធិសេរីភាពល្អប្រសើរឡើងវិញនិងជាការផ្ដល់តម្លៃចំពោះការតស៊ូដោយអ
នៅពេលដែលតុលាការក្រុងបន្តសវនាការសំណុំរឿងលោកកឹមសុខាបន្តទៀតក្រោយពីបានបិទបញ្ចប់នីតិវិធីក្នុងការសួរដេញដោលទាំងស្រុងនិងទុកពេលរយៈពេល 2 ខែឲ្យមេធាវីទាំងសងខាងធ្វើសេចក្តីសន្និដ្ឋានឬរឿងខ្លួននៅក្នុងសំណុំរឿងលោកកឹមសុខា តែការចាប់ប្រកាន់នេះត្រូវបានលោកកឹមសុខាច្រានចោលនិងស្នើឲ្យតុលាការទម្លាក់ចោលការចាប់ប្រកាន់មកលើរូបលោក